មេខ្មៅងឹតស្លុបក្របដណ្ដប់ផ្ទៃផែនដីទាំងមូលដំណក់ទឹកភ្លៀងដ៏ធំធំបានចាប់ផ្ដើមស្រកចុះមកកាន់តែខ្លាំងឡើងរហូតបុកទង្គិចជាមួយកញ្ចក់រថយន្តខ្ញុំបង្កជាសំឡេងទៅហឹងអើងកងខ្យល់ព្យុះបោកបក់លាយឡំនឹងផ្គរលាន់រន្ទះបាញ់ធ្វើឲ្យបរិយាកាសកាន់តែអាប់អួរហើយផ្លូវដែលខ្ញុំកំពុងតែបើកបរហាក់ដូចជាងងឹតសូន្យឈឹងគ្មានពន្លឺសូម្បីតែបន្តិចខ្ញុំព្យាយាមបើកភ្នែកធំសម្លឹងមើលទៅមុខទាំងលំបាកលំបិនព្រោះតែទឹកភ្លៀងដែលធ្លាក់មកគ្មានស្រកស្រានរំពេចនោះភ្នែកខ្ញុំក៏បានក្រឡេកទៅឃើញពន្លឺភ្លើងព្រឹមនៅចម្ងាយដោយបាំងដោយដើមឈើធំខ្ញុំដឹងថាវាអាចជាកន្លែងស្នាក់នៅតែមួយគត់ក្នុងរាត្រីដ៏ខ្មៅងងឹតនេះខ្ញុំក៏សម្រេចចិត្តបត់ចង្កូតរថយន្តឆ្ពោះត្រកពន្លឺនោះទាំងមិនបានគិតអ្វីច្រើននៅពេលដែលខ្ញុំទៅដល់ក៏បានឃើញផ្ទះសំណាក់ចាស់មួយនៅឆ្ងាយពីគេក្នុងភាពស្ងប់ស្ងាត់បំផុតពន្លឺអំពូលភ្លើងពណ៌លឿងទុំបានបំភ្លឺបរិវេណផ្ទះសំណាក់នោះធ្វើឲ្យខ្ញុំមើលឃើញស្លាកយីហោរលុបដែលមានសរសេរថាផ្ទះសំណាក់រាត្រីស្ងាត់ខ្ញុំបានចតរថយន្តនៅទីធ្លាខាងមុខហើយបញ្ញាប់ចុះពីលើរថយន្តដែលកាន់ឆ័ត្រដើរសំដៅទៅមាត់ទ្វារនៅពេលដែលខ្ញុំទៅដល់ក៏បានលូកដៃគោះទ្វារតិចតែហាក់ដូចជាគ្មានអ្នកណាមកបើកទ្វារសោះខ្ញុំក៏គោះទ្វារម្ដងទៀតលើកនេះខ្លាំងជាងមុនបន្តិចមិនយូរប៉ុន្មានទ្វារក៏បានបើកឡើងបន្តិចម្ដងរួចស្រាប់តែលេចមុខយាយចាស់ម្នាក់មានសក់ស្កូវស្គមស្គាំងភ្នែកព្រិលសម្លឹងមករកខ្ញុំចង់សក់ទីទុយគាត់បានញញឹមតិចដោយបបោមាត់ស្ងួតប្រេះហើយសួរខ្ញុំថាយប់ជ្រៅហើយចៅមករកអ្វីខ្ញុំក៏បានប្រាប់គាត់អំពីបំណងថាចង់ស្នាក់នៅមួយយប់ដោយសារតែភ្លៀងខ្លាំងពេកមិនអាចបន្តដំណើរទៅមុខទៀតបានយាយចាស់នោះក៏ងក់ក្បាលយល់ព្រមហើយក៏បានអញ្ជើញខ្ញុំឲ្យចូលទៅខាងក្នុងផ្ទះសំណាក់នោះមើលទៅចាស់ទ្រុឌទ្រង់ខ្លាំងណាស់ក្លិនអាប់អួរលាយឡំទៅនឹងក្លិនឈើចាស់បានសាយភាយពេញបរិវេណផ្ទះសំណាក់ខ្ញុំបានសម្លឹងមើលជុំវិញតែមិនបានឃើញភ្ញៀវណាផ្សេងទៀតទេខ្ញុំក៏បានសួរយាយចាស់នោះថាយាយផ្ទះសំណាក់យាយមានតែខ្ញុំទេមែនទេយាយចាស់នោះក៏ឆ្លើយដោយទឹកមុខស្រទន់ថាចាស់ចៅមានតែចៅឯងទេយប់នេះខ្ញុំមានអារម្មណ៍ប្លែកប៉ុន្តែដោយសារតែអស់កម្លាំងខ្លាំងនិងចង់គេងសម្រាកខ្ញុំក៏មិនបានគិតអ្វីច្រើនទៀតទេយាយចាស់នោះបាននាំខ្ញុំទៅបន្ទប់មួយដែលស្ថិតនៅជាន់ទី2នៃផ្ទះសំណាក់នៅពេលចូលទៅដល់បន្ទប់នោះមើលទៅទុចចង្អៀតបន្តិចមានតែគ្រែមួយនិងតុមួយគូជញ្ជាំងបន្ទប់មានលាបពណ៌សលាបលាយឡំទៅនឹងស្លាយដែលមើលទៅមិនស្អាតទៅតែសោះបន្ទាប់ពីយាយចាស់នោះចេញទៅខ្ញុំក៏បានបិទទ្វារហើយក៏ដាក់អីវ៉ាន់ចុះខ្ញុំបានចូលទៅងូតទឹករួចដេកនៅលើគ្រែព្យាយាមបិទភ្នែកឲ្យលក់ប៉ុន្តែខ្ញុំមិនអាចគេងលក់បានឡើយខ្ញុំនៅតែឮសំឡេងដំណក់ទឹកភ្លៀងបុកទង្គិចនឹងដំបូលផ្ទះនិងសំឡេងខ្យល់បក់រវិចធ្វើឲ្យខ្ញុំព្រឺសម្បុរភាពស្ងប់ស្ងាត់ដ៏គួរឲ្យខ្លាចបានហុំព័ទ្ធបន្ទប់របស់ខ្ញុំបានងាកឆ្វេងងាកស្ដាំព្យាយាមរកដំណេកប៉ុន្តែបេះដូងរបស់ខ្ញុំនៅតែលូតញាប់ខុសពីធម្មតាខ្ញុំក៏សម្រេចចិត្តក្រោកអង្គុយលោកយកទូរស័ព្ទមកចុចលេងដើម្បីបំបត្តិភាពអផ្សុកនិងព្យាយាមឲ្យខ្លួនឯងគេងលក់នៅពេលដែលខ្ញុំកំពុងតែរអ៊ូតិចតែម្នាក់ឯងស្រាប់តែខ្ញុំបានឮសំឡេងដកដង្ហើមញាប់ចេញពីក្រោមគ្រែសំឡេងនោះហាក់ដូចជាខិតកាន់តែមកជិតធ្វើឲ្យបេះដូងខ្ញុំស្ទើរតែលោតចេញមកក្រៅខ្ញុំដឹងថាវាមិនមែនជាសំឡេងរបស់ខ្ញុំនោះទេភាពភ័យខ្លាចបានគ្របដណ្ដប់ខ្ញុំភ្លាមខ្ញុំបានខំប្រឹងបិទភ្នែកឲ្យជិតធ្វើពុតជាគេងលក់តែសំឡេងដកដង្ហើមនោះនៅតែបន្តលងបន្លាចខ្ញុំទ្រាំលែងបានក៏បើកភ្នែកព្រឺតហើយអោតក្បាលចុះទៅមើលក្រោមគ្រែដោយរអាពន្លឺទូរស័ព្ទរបស់ខ្ញុំបានជះទៅក្រោមគ្រែហើយស្រាប់តែខ្ញុំបានឃើញភ្នែកមួយគូក្រហមឆ្អៅកំពុងសម្លឹងមកខ្ញុំវិញយ៉ាងមុតស្រួចភ្នែកនោះធំលាយឡំទៅនឹងសរសៃក្រហមជាច្រើនហើយវាហាក់ដូចជាកំពុងតែសម្លឹងមកខ្ញុំដោយកំហឹងខ្ញុំបានដកថយខ្លួនភ្លាមហើយព្យាយាមក្រោកពីគ្រែមុនពេលដែលខ្ញុំក្រោកផុតពីគ្រែដៃធំមួយក៏បានស្ទុះមកទាញជើងខ្ញុំឲ្យដួលបោកក្បាលទៅនឹងឥដ្ឋយ៉ាងខ្លាំងខ្ញុំស្រែកទាំងភ័យខ្លាចហើយព្យាយាមរើបំរាស់តែខ្ញុំមិនអាចធ្វើអ្វីបានឡើយរាងកាយខ្ញុំបានរមូលទៅរមូលមកដោយសារតែការទាញពីក្រោមគ្រែខ្ញុំព្យាយាមប្រមូលកម្លាំងទាំងអស់ដើម្បីរើខ្លួនចេញតែមិនបានផលសោះខ្ញុំបានទាញដៃដែលកំពុងតែចាប់ជើងខ្ញុំយ៉ាងណែនតែវារឹតតែខ្លាំងឡើងនៅពេលនោះខ្ញុំក៏បានឃើញស្រមោលខ្មៅមួយលូនចេញពីក្រោមគ្រែវាមិនមានរូបរាងច្បាស់លាស់ឡើយគ្រាន់តែជាស្រមោលខ្មៅងងឹតដែលកំពុងតែធ្វើចលនា
ស្រមោលនោះបានចាប់ផ្ដើមលូនមកកាន់ទៅជិតខ្ញុំហើយខ្ញុំក៏បានឃើញមាត់របស់វាដែលមានធ្មេញស្រួយៗដូចមួយជុលខ្ញុំព្យាយាមស្រែកឲ្យខ្លាំងបំផុតតែសំឡេងខ្ញុំហាក់ដូចជាមិនចេញមកខ្ញុំភ័យរន្ធត់ដល់ថ្នាក់ស្ទើរតែដាច់ខ្យល់ស្លាប់ខ្ញុំបានប្រមូលកម្លាំងទាំងអស់ដែលមានរុញស្រមោលនោះចេញពីខ្ញុំហើយព្យាយាមរត់ទៅមាត់ទ្វារតែមុនពេលខ្ញុំទៅដល់ស្រមោលនោះក៏បានស្ទុះមកពីក្រោយទាញក្បាលខ្ញុំទៅក្រោយយ៉ាងខ្លាំងខ្ញុំដួលបោកក្បាលទៅនឹងឥតម្ដងទៀតឈាមបានហូរចេញពីក្បាលខ្ញុំហើយភាពឈឺចាប់បានវាយលុកពេញរាងកាយខ្ញុំបានព្យាយាមលើកដៃច្រានវាចេញតែវាហាក់ដូចជាមានកម្លាំងខ្លាំងក្លាលើសលុបខ្ញុំមានអារម្មណ៍ថារាងកាយខ្ញុំចាប់ផ្ដើមចុះខ្សោយហើយភ្នែកខ្ញុំចាប់ផ្ដើមស្រវាំងខ្ញុំដឹងថាខ្ញុំមិនអាចតស៊ូជាមួយវាបានទៀតទេខ្ញុំបានបិទភ្នែកហើយសំឡេងចុងក្រោយដែលខ្ញុំឮគឺសំឡេងសើចដ៏ព្រឺព្រួចរបស់ស្រមោលនោះបន្ទាប់មកអ្វីៗក៏បានងងឹតសូន្យសងហើយខ្ញុំក៏បានសន្លប់បាត់ស្មារតីមិនដឹងថាខ្ញុំបានសន្លប់យូរប៉ុន្មាននោះទេតែនៅពេលដែលខ្ញុំភ្ញាក់ឡើងវិញខ្ញុំមានអារម្មណ៍ឈឺក្បាលខ្លាំងណាស់ហើយរាងកាយខ្ញុំក៏ឈឺចាប់គ្រប់កន្លែងខ្ញុំបានបើកភ្នែកមើលជុំវិញហើយឃើញថាខ្ញុំនៅតែនៅក្នុងបន្ទប់ដដែលពន្លឺព្រឹមបានជះចូលមកតាមបង្អួចតែខ្ញុំមិនអាចកំណត់ថាជាពេលណាបានឡើយខ្ញុំបានព្យាយាមក្រោកអង្គុយយឺតហើយសម្លឹងមើលជុំវិញបន្ទប់នោះនៅតែដដែលគ្មានអ្វីផ្លាស់ប្ដូរឡើយលើកលែងតែស្នាមឈាមនៅលើឥដ្ឋដែលហូរចេញពីក្បាលរបស់ខ្ញុំបានយកដៃស្ទាបក្បាលហើយឃើញថាមានរបួសធំមួយខ្ញុំក៏ព្យាយាមក្រោកឈរតែរាងកាយខ្ញុំហាក់ដូចជាទន់ខ្សោយណាស់ខ្ញុំបានប្រមូលកម្លាំងទាំងអស់ដែលមានរត់ទៅមាត់ទ្វារហើយបើកទ្វារយ៉ាងលឿនខ្ញុំបានរត់ចុះជណ្ដើរយ៉ាងលឿនបំផុតទាំងមិនបានគិតអ្វីឡើយនៅពេលដែលខ្ញុំរត់ចុះមកដល់ជាន់ក្រោមខ្ញុំក៏បានឃើញយាយចាស់នោះកំពុងអង្គុយនៅលើកៅអីរញ្ជួយនៅខាងមុខទ្វារគាត់បានសម្លឹងមកខ្ញុំដោយស្នាមញញឹមដ៏គួរឲ្យខ្លាចដែលធ្វើឲ្យខ្ញុំព្រឺសម្បុរខ្ញុំមិនបាននិយាយអ្វីសោះគ្រាន់តែរត់ឆ្លងកាត់គាត់ហើយរត់ចេញពីផ្ទះសំណាក់នោះនៅខាងក្រៅខ្ញុំបានឃើញថានៅតែយប់នៅឡើយមេឃនៅតែខ្មៅងងឹតហើយពន្លឺព្រះច័ន្ទបានជះចុះមកយ៉ាងស្រាលខ្ញុំមិនបានគិតអ្វីទៀតទេគ្រាន់តែរត់ត្រកឡានរបស់ខ្ញុំហើយបើកទ្វារទៅអង្គុយខ្ញុំបានជាប់សោទ្វារយ៉ាងលឿនហើយព្យាយាមបញ្ឆេះរថយន្តម៉ាស៊ីនរថយន្តហាក់ដូចជាមិនដំណើរការដំបូងឡើយតែខ្ញុំនៅតែព្យាយាមបញ្ឆេះម្ដងទៀតម្ដងហើយម្ដងទៀតទីបំផុតម៉ាស៊ីនក៏បានដំណើរការហើយខ្ញុំក៏បានបើកចេញពីផ្ទះសំណាក់នោះយ៉ាងលឿនបំផុតខ្ញុំបានបើកបរដោយល្បឿនលឿនបំផុតមិនបានងាកក្រោយឡើយខ្ញុំមិនដឹងថាខ្ញុំកំពុងបើកទៅណាទេគ្រាន់តែចង់ចាក់ចេញពីកន្លែងដ៏គួរឲ្យខ្លាចនោះឲ្យឆ្ងាយបំផុតខ្ញុំបានបើកបររហូតទាល់តែខ្ញុំមានអារម្មណ៍ថាមានសុវត្ថិភាពហើយខ្ញុំក៏បានឈប់រថយន្តនៅចិញ្ចើមផ្លូវខ្ញុំបានដកដង្ហើមធំរំលឹកដល់ហេតុការណ៍ដ៏គួរឲ្យខ្លាចដែលខ្ញុំបានជួបប្រទះខ្ញុំដឹងថាខ្ញុំនឹងមិនត្រឡប់ទៅផ្ទះសំណាក់នោះទៀតឡើយរឿងរ៉ាវដ៏រន្ធត់នេះនៅតែលងបន្លាចខ្ញុំអស់មួយជីវិត